មន្ត្រីអង្គការសិទ្ធិមនុស្សសោកស្ដាយដែលរដ្ឋាភិបាលមិនទទួលស្គាល់សេចក្តីថ្លែងការណ៍អង្គការសហប្រជាជាតិស្ដីពីការរំលោភសិទ្ធិមនុស្សគណៈបកកម្លាំងជាតិត្រៀមធ្វើបាតកម្មរយៈពេល3ថ្ងៃទាមទាររដ្ឋាភិបាលដោះលែងអ្នកទោសមនសិការយុវជនអំពាវនាវដល់បរដ្ឋខ្មែរនាំគ្នាចូលរួមតវ៉ាឲ្យវៀតណាមដោះលែងសកម្មជនសិទ្ធិមនុស្សខ្មែរក្រោមអង្គការសិទ្ធិមនុស្សថាការបង្ខាំងពលករណីខ្មែរបង្អត់អាហារនៅប្រទេសអារ៉ាប៊ីសាអូឌីតជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតបាឡូនីទីមីត្រីជាបន្តទៅនេះខ្ញុំម៉ាទីនសាការីយ៉ាសូមជូនព័ត៌មានពិស្ដាស្រីអាមេរិកបន្តលើកពីកង្វល់យ៉ាងខ្លាំងជំវិញនឹងរឿងរ៉ាវនៃសកម្មភាពកងទ័ពរំដោះប្រជាជនចិននៅកំពង់ផែរៀមអ្នកនាំពាក្យស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាប្រាប់វិទ្យុអេស៊ីរ៉ៃតាមសារអេឡិចត្រូនិកស្រីអាមេរិកនិងប្រទេសនានាក្នុងតំបន់តែងតែលើកឡើងពីកង្វល់យ៉ាងខ្លាំងរបស់ខ្លួនជាទៀងទាត់ជំវិញនឹងចេតនាលក្ខណៈពិតប្រាកដនិងវិសាលភាពនៃការសាងសង់កំពង់ផែកងទ័ពជើងទឹករៀមព្រមទាំងទូនាទីរបស់កងទ័ពសាធារណរដ្ឋប្រជាមានិតចិននៅក្នុងដំណើរការនឹងការប្រើប្រាស់កំពង់ផែនេះនាពេលអនាគតស្ថានទូតអាមេរិកសង្កត់ធ្ងន់ថាប្រជាពលរដ្ឋកម្ពុជាប្រទេសជិតខាងអាស៊ាននិងតំបន់ទាំងមូលនឹងទទួលបានអត្ថប្រយោជន៍ប្រសិនបើមានដំណាលភាពជំវិញនឹងសកម្មភាពនានារបស់សាធារណរដ្ឋប្រជាមានិតចិននៅកំពង់ផែរៀមកង្វល់នឹងការចម្រាញ់របស់អាមេរិកសារជាថ្មីនេះកើតមានឡើងក្រោយពីស្ថាប័នស្រាវជ្រាវយុទ្ធសាស្ត្រអាមេរិក CSIS បានចេញផ្សាយអត្ថបទវិភាគមួយកាលពីថ្ងៃទី18ខែមេសាដោយសន្និដ្ឋានតាមរយៈការប្រាប់រូបភាពថតបានពីផ្ការណបពាណិជ្ជកម្មថានាវាចម្បាំងរបស់ចិនពីរគ្រឿងបានចូលចោតនៅកំពង់ផែរៀមអស់រយៈពេលជាង4ខែមកហើយដោយពុំទាន់ចាកចេញវិញនៅឡើយទេនាវាចម្បាំងរបស់ចិនពីរគ្រឿងនោះត្រូវគេឃើញជាលើកដំបូងកាលពីថ្ងៃទី3ខែធ្នូឆ្នាំ2023ស្ថាប័នស្រាវជ្រាវ CSIS រកឃើញថាផ្អែកតាមរូបភាពពីផ្ការណបនាវាចម្បាំងទាំងពីរគ្រឿងរបស់ចិននេះមិនដាល់ចាកចេញពីកំពង់ផែរៀមឡើយហើយបច្ចុប្បន្នកំពង់បន្តមានវត្តមានជាទៀងទាត់អស់រយៈពេលជាង4ខែមកហើយនៅកំពង់ផែរៀមបន្ថែមពីនេះការចោទជាសំណួរថាតើវត្តមានរបស់នាវាចម្បាំងចិននេះអាចនឹងនាំឲ្យមានការបង្កើតវត្តមានជាអចិន្ត្រៃយ៍របស់កងទ័ពចិននៅកំពង់ផែរៀមឬយ៉ាងណាក៏លោកទៅរដ្ឋាភិបាលកម្ពុជាតាមតែបដិសេធយ៉ាងដាច់អហង្ការជំវិញនឹងការសង្ស័យរបស់អាមេរិកដល់ថាកម្ពុជាលួចអនុញ្ញាតឲ្យចិនដាក់មូលដ្ឋានទ័ពនៅលើទឹកដីរបស់ខ្លួនព្រោះថាការធ្វើដូច្នេះគឺផ្ទុយនឹងរដ្ឋធម្មនុញ្ញបាឡូនីងទីមីត្រីតេតតងនឹងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាតំណាងអង្គការរដ្ឋាភិបាលកម្ពុជានៅអង្គការសហប្រជាជាតិលោកអិនដារ៉ាច្រានចោលសេចក្តីថ្លែងការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិដល់ថារដ្ឋាភិបាលកម្ពុជាយយីនឹងធ្វើទុកបុកម្នេញលើអ្នកការពារសិទ្ធិមនុស្សមន្ត្រីសង្គមស៊ីវិលយល់ឃើញថាការបដិសេធមានទទួលយកការពិតរបស់រដ្ឋាភិបាលនេះមិនមែនជាដំណោះស្រាយសមរម្យនោះទេបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះដូចតទៅស្ថានបេសកកម្មអចិន្ត្រៃយ៍ប្រចាំការិយាល័យអង្គការសហប្រជាជាតិនៅទីក្រុងស៊ឺណែវចាត់ទុកសេចក្តីថ្លែងការណ៍របស់អង្គការសហប្រជាជាតិថាមិនឆ្លុះបញ្ចាំងពីការអនុវត្តសិទ្ធិនៅកម្ពុជានិងលើកទឹកចិត្តឲ្យក្រុមមួយចំនួនកេងចំណេញនយោបាយតំណាងកម្ពុជានៅអង្គការសហប្រជាជាតិលោកអិនដារ៉ាបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី20មេសាបដិសេធទាំងស្រុងចំពោះការចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជារំលោភបំពានសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិបង្កើតសមាគមនិងធ្វើទុកបុកម្នេញទៅលើអ្នកការពារសិទ្ធិមនុស្សតំណាងកម្ពុជារូបនេះអះអាងថាការចាប់ខ្លួនប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសារាយដាក់ពន្ធនាគារគឺជាការអនុវត្តច្បាប់មិនពាក់ព័ន្ធនឹងរឿងនយោបាយនោះឡើយក្រៅពីនេះកម្ពុជាបានចោទមន្ត្រីជំនាញអង្គការសហប្រជាជាតិថាវាយតម្លៃពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាមិនស្របតាមវិជ្ជាជីវៈនិងមិនយុត្តិធម៌ប្រតិកម្មរបស់តំណាងកម្ពុជានៅអង្គការសហប្រជាជាតិនេះធ្វើឡើងក្រោយពីអង្គការសហប្រជាជាតិកាលពីថ្ងៃទី19មេសាបានចេញសេចក្តីថ្លែងការណ៍បង្ហាញពីការយាយីការផ្ដន្ទាទោសលើអ្នកការពារសិទ្ធិមនុស្សនិងសកម្មជនសង្គមស៊ីវិលសេចក្តីថ្លែងការណ៍នោះបង្ហាញថាកម្ពុជាបានបំពានលើការអនុវត្តសិទ្ធិសេរីភាពបញ្ចេញមតិការបង្កើតសមាគមនិងការជួបជុំដោយសន្តិវិធីដែលផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលបញ្ហានេះនឹងជះឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងពលរដ្ឋមិនឲ្យចូលរួមឈឺឆ្អាលពីបញ្ហាសង្គមថ្មីៗនេះកម្ពុជាបានចាប់ខ្លួននិងកោះហៅសកម្មជននយោបាយសកម្មជនសិទ្ធិមនុស្សនិងអង្គការសង្គមស៊ីវិលនៅពេលពួកគេអនុវត្តសិទ្ធិសេរីភាពក្នុងនោះរួមមានទាំងការចាប់ខ្លួនប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសារាយកាលពីថ្ងៃទី5មេសាពីបទញុះញង់ឲ្យបង្កភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកស្រីងចន្ទាដើម្បីសុំការបញ្ជាក់បន្ថែមជុំវិញរឿងនេះបានទេនៅថ្ងៃទី21មេសាទោះជាយ៉ាងណាក៏ដោយចុះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាបានបង្ហោះសារលើគណនី Facebook របស់លោកនៅថ្ងៃទី21មេសាដោយលោកអះអាងថា
អ្នកតាំងខ្លួនជាអ្នកការពារសិទ្ធិមនុស្សមួយចំនួនមិនដែលលើកយកដែនកំណត់នឹងការទទួលខុសត្រូវដោយមានចែងក្នុងរដ្ឋធម្មនុញ្ញនិងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយមកនិយាយឡើយពលគឺពួកគេនិយាយតែសិទ្ធិសេរីភាពគ្មានព្រំដែនលោកប៉ែនបូណាចាត់ទុកអ្នកការពារសិទ្ធិមនុស្សទាំងនោះថាមានចេតនាកេងចំណេញនយោបាយនិងបំរើឲ្យរបៀបវិរៈនយោបាយដែលលាក់នៅពីក្រោយទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត60លោកនីសុខាមានប្រសាសន៍ថារឿងនេះមិនមែនជារឿងថ្មីនោះទេដែលរដ្ឋាភិបាលតែងច្រានចោលការលើកឡើងរបស់អង្គការសហប្រជាជាតិនោះលោកសង្កេតឃើញថាសកម្មជនសិទ្ធិមនុស្សសកម្មជនសិទ្ធិការងារតែងរងការធ្វើទុកបុកម្នេញនិងការចាប់ខ្លួននៅពេលពួកគេអនុវត្តសិទ្ធិសេរីភាពដែលធានាដោយរដ្ឋធម្មនុញ្ញកម្ពុជាផងនិងមានចែងក្នុងកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយផងរឿងទាំងអស់នេះខ្ញុំគិតថាទាំងការចាប់ខ្លួនលោកកើតសារាយទាំងការចាប់ខ្លួនសកម្មជនបន្តិចបន្តិចទៀតណាមានសកម្មជនសិទ្ធិមនុស្សមានសកម្មជនដូចជាសហជីពកញ្ញាឈឹមសិទ្ធណាកញ្ញាសេងធារីក៏ដូចជាសកម្មជននយោបាយមួយចំនួនទៀតខ្ញុំគិតថារឿងនេះគេបានដឹងអស់ហើយបាទហើយបើយើងព្យាយាមនៅក្នុងការលាក់បាំងឬក៏យើងព្យាយាមនៅក្នុងការលើកបញ្ហានឹងឆ្លើយតបចេះចុះខ្ញុំគិតថាមិនមែនជាដំណោះស្រាយមួយដែលសម្រាប់កម្ពុជាដែលល្អទៅថ្ងៃអនាគតទេការបដិសេធសេចក្តីថ្លែងការណ៍របស់អ្នកជំនាញជាតិអន្តរជាតិនឹងក្រមប្រទេសប្រជាធិបតេយ្យតាកតងនឹងការរំលោភសិទ្ធិមនុស្សនេះបានខ្លាយជាទម្លាប់របស់មន្ត្រីរដ្ឋាភិបាលកម្ពុជាទៅហើយប៉ុន្តែជាក់ស្ដែងគេតែងសង្កេតឃើញអាជ្ញាធរតាមយាយីនឹងប្រើហិង្សាលើពលរដ្ឋដែលតវ៉ាដោយសន្តិវិធីឥតស្រាកស្រានដូចជាករណីក្រុមកោតក្រនាការវើលនិងពលរដ្ឋរងការរំលោភយកដីធ្លីនៅបឹងតាមុខនៅពេលពួកគេចេញតវ៉ារកដំណោះស្រាយដោយសន្តិវិធីលើសពីនេះនឹងមានការធ្វើទុកបុកម្នេញតាមផ្លូវតុលាការលើសកម្មជននយោបាយមន្ត្រីសង្គមស៊ីវិលអ្នកការពារបរិស្ថាននិងអ្នកបញ្ចេញមតិរិះគន់អាជ្ញាធរព្រមទាំងការបង្ក្រាបនិងបិទស្ថាប័នព័ត៌មានឯករាជ្យជាដើមធ្ងន់ធ្ងរជាងនេះទៅទៀតនោះនៅប៉ុន្មានឆ្នាំចុងក្រោយនេះអ្នកគាំទ្រគណៈបកប្រឆាំងនិងអ្នករិះគន់រដ្ឋាភិបាលរាប់សិបនាក់ត្រូវបានជន់បិទមុខលបវាយឲ្យរបួសធ្ងន់នៅទីសាធារណៈទាំងកណ្ដាលថ្ងៃហើយរហូតមកដល់ពេលនេះអាជ្ញាធរអសមត្ថភាពក្នុងការចាប់ខ្លួនពួកអ្នកដៃដល់ទាំងនោះសូម្បីតែម្នាក់អ្នកជំនាញអង្គការសហប្រជាជាតិអំពាវនាវដល់រដ្ឋាភិបាលថ្មីថាគួរតែអនុវត្តមាគ៌ានយោបាយឲ្យខុសពីអតីតកាលនិងគោរពតាមការបដិញ្ញាចិត្តរបស់ខ្លួនចំពោះការអនុវត្តសិទ្ធិមនុស្សជាងនេះទៅទៀតពួកគេក៏បានស្នើឲ្យកម្ពុជាលុបចោលឬកែប្រែច្បាប់ជាតិមួយចំនួនជាពិសេសចំណុចនៅក្នុងក្រមនីតិវិធីព្រហ្មទណ្ឌដែលមិនស្របតាមស្តង់ដារអន្តរជាតិហើយងាកមកចូលរួមសន្ទនាជាមួយគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលដោយគោរពភាពចម្រុះនៃការបញ្ចេញមតិនិងធានាដល់ការអនុវត្តសិទ្ធិស្របតាមច្បាប់អន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងទីមេត្រីតកតងនឹងការរំលោភសិទ្ធិខ្មែរកម្ពុជាក្រោមនៅឯប្រទេសវៀតណាមវិញយុវជនអំពាវនាវឲ្យប្រដ្ឋខ្មែរគ្រប់ទិសទីចូលរួមតវ៉ាជាមួយខ្មែរកម្ពុជាក្រោមដើម្បីទាមទារអធិបតេយ្យវៀតណាមដោះលែងប្រសង់និងសកម្មជនខ្មែរកម្ពុជាក្រោមពួកគេចាត់ទុកការចូលរួមជាមួយខ្មែរកម្ពុជាក្រោមគឺជាការបង្ហាញពីសាមគ្គីភាពរវាងខ្មែរនិងខ្មែរបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់កញ្ញាខាន់លក្ខណាអំពីរឿងនេះដូចតទៅសកម្មជនសង្គមលើកឡើងថាពួកគាត់នឹងទៅចូលរួមសម្ដែងមតិជាមួយអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅវត្តសាមគ្គីរៀងសីនៅថ្ងៃទី24ខែមេសាដើម្បីលើកទឹកចិត្តនិងបង្ហាញពីសាមគ្គីភាពក្នុងនាមជាខ្មែរដែលមានឈាមជ័រតែមួយសកម្មជនសង្គមលោកកឹមជីលីនបានលើកទឹកចិត្តឲ្យយុវជននិងប្រជាពលរដ្ឋខ្មែរទាំងអស់ចូលរួមសម្ដែងមតិតាមក្រមមធ្យោបាយដែលអាចធ្វើទៅបាននិងស្របច្បាប់ដើម្បីជួយតវ៉ាទាមទារឲ្យដោះលែងព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោម13អង្គរូបដែលអាជ្ញាធរវៀតណាមចាប់សឹកនិងឃុំខ្លួនការជំរុញរបស់យុវជននេះធ្វើឡើងបន្ទាប់ពីអាជ្ញាធររាជធានីភ្នំពេញមិនអនុញ្ញាតឲ្យពលរដ្ឋខ្មែរក្រោមនិងសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាប្រមាណ200នាក់ដង្ហែក្បួនតាមផ្លូវនិងប្រមូលផ្ដុំនៅមុខស្ថានទូតវៀតណាមពលរដ្ឋនិងសមាគមខ្មែរកម្ពុជាក្រោមមានគម្រោងយកញត្តិទៅដាក់នៅស្ថានទូតវៀតណាមអង្គការសហប្រជាជាតិស្ថានទូតសហភាពអឺរ៉ុបស្ថានទូតអាមេរិកអូស្ត្រាលីជប៉ុននិងស្ថានទូតនៃបណ្ដាប្រទេសមួយចំនួនទៀតប្រចាំនៅកម្ពុជាដើម្បីរកកិច្ចអន្តរាគមន៍ជំរុញឲ្យអាជ្ញាធរវៀតណាមដោះលែងព្រះសង្ឃនិងពលរដ្ឋខ្មែរក្រោម13អង្គរូបលោកកឹមជីលីនប្រាប់វិទ្យុអេស៊ីសេរីនៅថ្ងៃទី21ខែមេសាថាការចូលរួមរបស់យុវជននិងប្រជាពលរដ្ឋខ្មែរពីគ្រប់ទិសទីដោយផ្ទាល់ក្តីនិងដោយប្រយោលតាមបណ្ដាញសង្គមក្តីគឺជាសារបង្ហាញសាមគ្គីភាពនៃជនជាតិខ្មែរនិងការគាំទ្រគ្នាទៅវិញទៅមកក្នុងនាមជាជាតិសាសន៍ខ្មែរតែមួយពលរដ្ឋខ្មែរគឺគួរតែហ៊ោះពីភាពភ័យខ្លាចរបស់ខ្លួនឯងគិតឲ្យទៅដល់អំពីភាពរឹងមាំនៃជាតិសាសន៍របស់យើងអាចទៅមុខបានតតែយើងចេះជួយថែរក្សាគ្នាជួយយកអាសាគ្នាជាដើមនេះបាទលោកកឹមជីលីនក៏សម្គាល់ថា
ក្នុងជំនួបជាមួយមេដឹកនាំកម្ពុជាម្ដងម្ដងភាគីវៀតណាមតែងស្នើឲ្យរដ្ឋាភិបាលកម្ពុជាយកចិត្តទុកដាក់ការពារប្រជាជនវៀតណាមដែលរស់នៅលើទឹកដីកម្ពុជាប៉ុន្តែលោកខកចិត្តដែលរដ្ឋាភិបាលកម្ពុជាមិនបានអន្តរាគមទៅភាគីវៀតណាមឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋខ្មែរកម្ពុជាក្រោមដែលជាខ្មែរដែននោះយ៉ាងណាលោកសង្ឃឹមថាសមាជិកប្រសិទ្ធិ3រូបនៃគណៈបច្ឆន្ទៈខ្មែរនឹងយកចិត្តទុកដាក់យកសំណុំរឿងនេះទៅពិភាក្សារកជំនួយពីប្រសិទ្ធិជំរុញឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតជួយអន្តរាគមចង់មើលឃើញនៅពេលខាងមុខទៀតនេះសមាជិកណាមួយនៃរដ្ឋសភាឬក៏សមាជិកណាមួយនៃប្រសិទ្ធិរបស់កម្ពុជាយើងបានចាប់ផ្ដើមយកចិត្តទុកដាក់ខ្វាយខ្វល់អំពីបញ្ហាដែលកំពុងកើតមានឡើងនេះរបស់ប្រជាជនខ្លួនឯងនៅលើទឹកដីកំណត់របស់ខ្លួននៅកម្ពុជាក្រោមនោះចាប់ផ្ដើមខ្វាយខ្វល់ចេះខ្វាយខ្វល់ជាជាងស្ងាត់បែបនឹងអញ្ចឹងណាព្រោះនៅបច្ចុប្បន្ននេះក្នុងប្រសិទ្ធិយើងមានតំណែងមកពីគណៈបកក្រៅរដ្ឋាភិបាលចំនួន3ដែរដែលគាត់ជាប់វត្តជាអសីស្រីមិនអាចសុំការអធិប្បាយបញ្ហានេះពីសមាជិកប្រសិទ្ធិគណៈបកឆន្ទៈខ្មែរលោកកុងម៉ូនីកាបានទេនៅថ្ងៃទី21ខែមេសារីឯអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកម៉ាច់មាសភក្តីនិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាវត្តជាអសីស្រីក៏មិនអាចតាក់ទងបានដែរនៅថ្ងៃទី21ខែមេសាសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសលោកស្រុនស្រុនប្រាប់វត្តជាអសីស្រីនៅថ្ងៃទី21ខែមេសាថាករណីអាញាធរភ្នំពេញមិនអនុញ្ញាតឲ្យពលរដ្ឋខ្មែរកម្ពុជាក្រោមហែញាត់សម្ដីមតិគឺជាការបង្ហាញជំហររបស់រដ្ឋាភិបាលកម្ពុជាមិនចាត់ទុកប្រជាពលរដ្ឋខ្មែរក្រោមជាពលរដ្ឋជាតិខ្មែរនៅឡើយលោកបញ្យលថាបើរដ្ឋាភិបាលចាត់ទុកខ្មែរក្រោមគឺជាពលរដ្ឋខ្មែរនោះរដ្ឋាភិបាលត្រូវតែរកវិធីសាស្ត្រផ្ដល់ឱកាសឲ្យពួកគាត់បានជួបរដ្ឋាភិបាលខ្មែរដើម្បីជជែកគ្នាមុននឹងទៅដល់រដ្ឋាភិបាលវៀតណាមឬយ៉ាងហោចណាស់រដ្ឋាភិបាលខ្មែរត្រូវកោះហៅអ្នកតំណាងខ្មែរក្រោមឲ្យបង្ហាញញត្តិទាំងឡាយដែលពួកគាត់ប្រងដាក់ទៅរដ្ឋាភិបាលវៀតណាមឲ្យជួយរកដំណោះស្រាយជូនពលរដ្ឋខ្មែរក្រោមលោកស្រុនស្រុននិយាយថាទង្វើរបស់រដ្ឋាភិបាលខ្មែរមានផលអាក្រក់ធ្វើឲ្យខ្មែរក្រោមឈប់ចង់ការពារកម្ពុជាក្រោមហើយនេះមិនមែនជាដំណោះស្រាយទេពីព្រោះខ្មែរគ្រប់មជ្ឈដ្ឋានមិនយល់ព្រមបោះបង់ខ្មែរកម្ពុជាក្រោមចោលឡើយលោកបានហៅចំណាត់ការរបស់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតថាជាការមិនយល់ទឹកចិត្តប្រជាពលរដ្ឋខ្មែរការដែលរដ្ឋាភិបាលមិនយកចិត្តទុកដាក់ចំពោះខ្មែរក្រោមនេះគឺបង្ហាញឬក៏ធ្វើឲ្យប្រជាពលរដ្ឋខ្មែរមួយចំនួនធំដែលស្រឡាញ់ទឹកដីដែលស្រឡាញ់ប្រទេសជាតិគឺបែរទៅជាគិតអវិជ្ជមានចំពោះរដ្ឋាភិបាលទៅវិញទេដូច្នេះរដ្ឋាភិបាលមិនចំណេញទេនៅក្នុងការមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋខ្មែរជាពិសេសគឺខ្មែរក្រោមនឹងហាយញាត់យកទៅឲ្យសាលារាជធានីជាពិសេសយកទៅឲ្យស្ថានទូតយួននៅភ្នំពេញនោះក្រោយពីអញ្ញាធររាជធានីភ្នំពេញមិនអនុញ្ញាតឲ្យពលរដ្ឋខ្មែរក្រោមនិងសមាគមខ្មែរកម្ពុជាក្រោមនៅកម្ពុជាដឹងហែកក្បួនតាមផ្លូវនិងប្រមូលផ្ដុំនៅមុខស្ថានទូតវៀតណាមប្រធានស្ដីទីលេខាធិការដ្ឋាននៃសមាគមខ្មែរកម្ពុជាក្រោមលោកកឹមស៊ីសំណាប្រាប់វិទ្យុអេស៊ីសរ៉ីកាលពីថ្ងៃទី20ខែមេសាថាពួកគាត់មានគម្រោងជួបជុំគ្នានៅព្រឹកថ្ងៃទី24ខែមេសានៅវត្តសាមគ្គីរៀងសីដើម្បីសម្ដែងមតិនឹងចាត់តំណាង10នាក់យកញត្តិទៅដាក់នៅក្រសួងការបរទេសកម្ពុជាស្ថាប័នពាក់ព័ន្ធនានានិងស្ថានទូតមួយចំនួនប្រចាំកម្ពុជារយៈពេល8ខែចុងក្រោយនេះអញ្ញាធិបតេយ្យវៀតណាមបានចាប់ឃុំខ្លួនព្រះសង្ឃសកម្មជននិងពលរដ្ឋខ្មែរក្រោមដាក់គុកចំនួន13នាក់ហើយដោយសារពួកគេធ្វើសកម្មភាពទាមទារសិទ្ធិសេរីភាពក្នុងនាមជាជនជាតិដើមម្ចាស់ស្រុកកាលពីថ្ងៃទី29ខែមីនាអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានជំរុញឲ្យសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មលើរដ្ឋាភិបាលវៀតណាមចំពោះសកម្មភាពរបស់អាជ្ញាធរវៀតណាមដែលបន្តធ្វើទុកបុកម្នេញលើពលរដ្ឋខ្មែរក្រោមដែលជាជនជាតិដើមនៅកម្ពុជាក្រោមខ្ញុំខណ្ឌលក្ខណាវត្ថុអសីសរីបានលោកនាងទីមួយត្រីវត្ថុអសីសរីផ្សាយតាមរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈប៉ុស SW 12.14 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស SW 13.71 MHz ស្មើនឹងកម្ពស់ 22m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈប៉ុស SW 9.33 MHz ស្មើនឹងកម្ពស់ 32m ប៉ុស SW 11.88 MHz ស្មើនឹងកម្ពស់ 25m និងប៉ុស SW 12.15 MHz ស្មើនឹងកម្ពស់ 25m បានលោកនេះទីមេត្រីតទៅនឹងគណៈបកកម្លាំងជាតិក្រុងនឹងធ្វើបដកម្មវិញគណៈបកកម្លាំងជាតិត្រៀមប្រមូលផ្ដុំសមាជិកនិងអ្នកគាំទ្រជាង100នាក់ធ្វើបដកម្មរយៈពេល3ថ្ងៃដើម្បីទាមទារអធិបាលស្ដារប្រជាធិបតេយ្យនិងដោះលែងអ្នកទោសមនសិការដោយអត់លក្ខខណ្ឌចំណែកមន្ត្រីសិទ្ធិមនុស្សជំរុញដល់អាជ្ញាធរគួរតែសម្របសម្រួលរក្សាសន្តិសុខសុវត្ថិភាព
ដល់អ្នកចូលរួមប្រើប្រាស់សិទ្ធិសេរីភាពសម្ដែងមតិដោយរលូនបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកច័ន្ទដារ៉ូអំពីរឿងនេះដូចតទៅគណៈបកកម្លាំងជាតិនឹងរៀបចំតវ៉ារយៈពេល3ថ្ងៃចាប់ពីព្រឹកថ្ងៃទី22ដល់ថ្ងៃទី24ខែមេសាដើម្បីទាមទារឲ្យរដ្ឋាភិបាលបើកលំហប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សដោយដោះលែងអ្នកទោសមនសិការកំពុងជាប់ឃុំដោយអយុត្តិធម៌ពួកគេបានជ្រើសរើសយកទីស្នាក់ការគណៈបកស្ថិតនៅភូមិព្រែកតឡុង1សង្កាត់ចាក់អង្រែខណ្ឌមានជ័យជាទីកន្លែងសម្រាប់ការជួបជុំសម្ដែងមតិបន្ទាប់ពីអាជ្ញាធរក្រុងភ្នំពេញមិនអនុញ្ញាតឲ្យគណៈបកនេះប្រមូលផ្ដុំនៅទីលានប្រជាធិបតេយ្យកាលពីពេលថ្មីៗនេះបើទោះបីពួកគេជូនដំណឹងទៅអាជ្ញាធរស្របតាមច្បាប់ស្ដីពីបាតកម្មដោយសន្តិវិធីយ៉ាងណាក្ដីទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនប្រាប់វត្ថុអាស៊ីសេរីថាសកម្មជនបកនិងក្រុមស្ត្រីថ្ងៃសុខរាប់រយនាក់មកពីបណ្ដាខេត្តនានាបានត្រៀមខ្លួនរួចហើយដើម្បីជួបជុំគ្នាលើកបដាសម្ដែងមតិដោយសន្តិវិធីនៅមុខទីស្នាក់ការគណៈបកនៅរាជធានីភ្នំពេញលោកបញ្ជាក់ថាការតវ៉ានេះប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យនិងយុត្តិធម៌សង្គមមានសិទ្ធិចូលរួមសម្ដែងមតិបានដែរប្រជាពលរដ្ឋគ្រប់និន្នាការនយោបាយទាំងអស់មានសិទ្ធិចូលរួមហើយគណៈបកកម្លាំងជាតិស្វាគមន៍នៅវត្តមានបងប្អូនជនរួមជាតិទាំងអស់បើយើងចូលរួមកាន់តែបានកាន់តែច្រើនពេលនឹងជំរុញឲ្យមានដំណោះស្រាយកាន់តែឆាប់ពីព្រោះវត្តមានរបស់អស់លោកលោកស្រីមានសារៈសំខាន់ណាស់ក្នុងការចូលរួមការទាមទារយុត្តិធម៌លោករងឈុនបញ្ជាក់ថាការប្រមូលផ្ដុំសម្ដែងមតិដោយសន្តិវិធីនេះធ្វើឡើងក្នុងគោលបំណងស្នើដល់រដ្ឋាភិបាលស្ដារប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងទាមទារឲ្យដោះលែងសមាជិកគណៈបកគឺលោកគៀវវិសាលនិងលោកអ៊ំវិរៈរតន៍រួមជាមួយអនុប្រធានគណៈបកភ្លឹងទៀនលោកថាច់ស៊ីថាសកម្មជនសិទ្ធិមនុស្សកញ្ញាសេងធីរីលោកកៅសរៃមេដឹកនាំសហជីពកញ្ញាឈឹមស៊ីធើព្រមទាំងថ្នាក់ដឹកនាំនិងសកម្មជនផ្សេងទៀតតែតែកម្ពុជាយើងមិនបានស្ដារឡើងវិញនៅការគ្រប់សិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យអញ្ចឹងហើយបានគណៈបកកម្លាំងជាតិមើលឃើញថាត្រូវតែបញ្ឈប់អាការចាប់សកម្មជនសង្គមចាប់សកម្មជននយោបាយដាក់គុកនេះវាជារឿងមួយអាក្រក់ដែលមិនមានផលចំណេញអ្វីដល់កម្ពុជាវត្ថុអាស៊ីស្រីមិនអាចតាក់ទងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាដើម្បីសាកសួរជំវិញរឿងនេះបានទេនៅថ្ងៃទី21ខែមេសាចំណែកអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញលោកមេតមាសភក្តីក៏មិនអាចតាក់ទងបានដែរជំវិញរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សថាមានប្រសាសន៍ថាសង្គមប្រជាធិបតេយ្យគឺប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិពេញលេញក្នុងការចូលរួមសកម្មភាពនយោបាយការជួបជុំសម្ដែងមតិដោយគ្មានការរារាំងនោះទេលោកយល់ថាបើទោះបីសមាជិកមិនអនុញ្ញាតឲ្យគណៈបកកម្លាំងជាតិរៀបចំការជួបជុំសម្ដែងមតិនៅទីលានប្រជាធិបតេយ្យយ៉ាងណាក្ដីតែសមាជិកគួរការពារសន្តិសុខសណ្ដាប់ធ្នាប់និងសវត្ថភាពដល់អ្នកចូលរួមដូចមានចែងនៅក្នុងច្បាប់ស្ដីពីបាតកម្មជាយាមកំប្រើប្រាស់ប្រព័ន្ធតឡាការដើម្បីដោះស្រាយបញ្ហានយោបាយជាយាមអត់ធ្មត់ឲ្យច្រើនបដតម្លៃឲ្យសិទ្ធិនយោបាយជាតបតៃសេរីពុបគឺមានន័យថាឲ្យជីវរដ្ឋបញ្ចេញមតិឲ្យបានច្រើនតាមមតិស្របទាំងទឹកទុយបាទដើម្បីជាផលប្រយោជន៍រួមក្នុងក្របខ័ណ្ឌនៃប្រជាជាតិប្រយោជន៍រួមលើកលែងតែបទអក្រក់ចាក់ស្ដែងដូចជាពើពុកលួយឲ្យច្បាស់បាទមន្ត្រីគណៈបកប្រឆាំងនិងអ្នកវិភាគនយោបាយមើលឃើញថាអញ្ញាធររដ្ឋាភិបាលលោកហ៊ុនម៉ាណែតកំពុងធ្វើទុកបុកម្នេញនិងចាប់សកម្មជនគណៈបកប្រឆាំងសកម្មជនសិទ្ធិមនុស្សអ្នករិះគន់រដ្ឋាភិបាលដាក់ពន្ធនាគារបានកក្រើកឡើងសារជាថ្មីនៅរយៈពេលចុងក្រោយមកដល់ពេលនេះអ្នកទោសមនសិការជាង50នាក់កំពុងជាប់ពន្ធនាគារតុលាការបានចាប់ប្រកាន់ពួកគេដូចគ្នាពីបទរួមគំនិតក្បត់ញុះញង់និងក្លែងឯកសារជាដើមតែសហគមន៍ជាតិនិងអន្តរជាតិផ្នែកសិទ្ធិមនុស្សចាត់ទុកករណីទាំងនេះថាជាការធ្វើទុកបុកម្នេញនិងបង្ក្រាបលើសម្លេងរិះគន់សម្លេងបកប្រឆាំងដើម្បីរក្សាអំណាចតែកិនរឿងនេះអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy បានចូលសួរសុខទុក្ខសកម្មជនសិទ្ធិមនុស្សសញ្ជាតិខ្មែរអាមេរិកកាំងកញ្ញាសេងធីរីនៅមណ្ឌលអប់រំកែប្រែទី2កាលពីថ្ងៃទី19ខែមេសាលោក Murphyបង្ហោះសារនៅលើប្រព័ន្ធសង្គម X ដោយលោកបន្តជំរុញឲ្យដោះលែងកញ្ញាសេងធីរីនិងអ្នកដែលជាប់ឃុំទាំងអស់ដោយសារការអនុវត្តសិទ្ធិនយោបាយរបស់ពួកគេខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរីបានលោកនេះទីមួយត្រីអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលបានចាត់ទុកទង្វើរបស់ថាការដែលចាប់ពលករណីជាច្រើនបង្ខាំងទុកក្នុងបន្ទប់ដោយបង្អត់អាហារព្រមទាំងបង្ខំឲ្យធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីនោះថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនឹងជាករណីជួញដូរកម្លាំងពលកម្មការលើកឡើងរបស់អង្គការសិទ្ធិមនុស្សបែបនេះបន្ទាប់ពីពលករណីខ្មែរមួយក្រុមដែលទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតបានថតរូបបង្ហោះតាមបណ្ដាញសង្គមសុំជំនួយជាបន្ទាន់ដើម្បីរំដោះពួកគេច
េញពីកន្លែងចាប់បង្ខាំងនៅក្នុងបន្ទប់មួយនៅតំបន់អបហាកាលពីថ្ងៃទី18មេសាកន្លងទៅបាទសូមលោករៀងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានាពេលបន្តិចទៅនេះបាទលោកនេះទីមេត្រីតាក់ទងនឹងរឿងទំនាក់ទំនងរវាងកម្ពុជានិងចិនវិញអ្នកតាមដានស្ថានភាពនយោបាយនឹងមន្ត្រីបកប្រឆាំងលើកឡើងថារដ្ឋាភិបាលកម្ពុជាបង្កើនការរឹតចំណងមិត្តភាពជាមួយប្រទេសចិនកុម្មុយនីសដើម្បីឲ្យចិនបន្តជួយគ្រប់គ្រងការកាន់អំណាចបែបប្រជាការគ្រួសារនិយមជាជាងជំរុញផលប្រយោជន៍ជាតិនិងការអភិវឌ្ឍទៅតាមរយៈកិច្ចសហប្រតិបត្តិការទៅដល់ដៃប្រជាពលរដ្ឋពិតប្រាកដការលើកឡើងនេះស្របពេលដែលមន្ត្រីក្រសួងការបរទេសចិនកំពុងបំពេញទស្សនកិច្ចរយៈពេល3ថ្ងៃនៅកម្ពុជាបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះដូចតទៅរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងជីបានមកដល់ប្រទេសកម្ពុជាហើយនៅរសៀលថ្ងៃទី21ខែមេសាក្រោយពីលោកបានទៅបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីនិងប្រទេសប៉ាពួញូហ្គីណេនៅថ្ងៃទី1នៃដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃរបស់ប្រមុខការទូតចិននៅកម្ពុជាលោកវ៉ាងជីបានចូលគាល់ព្រះមហាក្សត្រនិងមានជំនួបទ្វេភាគីជាមួយមន្ត្រីកម្ពុជាដើម្បីពិភាក្សាបញ្ហាក្នុងតំបន់និងជជែកពីការពង្រឹងទំនាក់ទំនងលើកិច្ចសហប្រតិបត្តិការនៃប្រទេសទាំងពីរអតីតតំណាងរាស្ត្រគណៈបកប្រឆាំងលោកអ៊ុំសមានប្រាប់វិសុវអាស៊ីស្រីនៅថ្ងៃទី21ខែមេសាថាដំណើរទស្សនកិច្ចរបស់លោកវ៉ាងជីមកកម្ពុជានៅពេលនេះគឺជាការពង្រឹងអំណាចដល់គ្នាទៅវិញទៅមកលោកបានបន្ថែមថាអ្វីដែលគួរឲ្យព្រួយបារម្ភនៅក្នុងដំណើរទស្សនកិច្ចនេះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតអាចនឹងបន្តខ្ចីបុលលុយពីប្រទេសចិនបន្ថែមទៀតដើម្បីទ្រទ្រង់រដ្ឋាភិបាលក្រោមការដឹកនាំរបស់ខ្លួនហើយលោកថាជាថ្មីមកវិញកម្ពុជានឹងប្រកាសគាំទ្រប្រទេសចិនដែលកំពុងមានចំនួនជាមួយប្រទេសក្នុងតំបន់ចិនក៏ចង់បានកម្ពុជាជាកូនជើងមួយដើម្បីពង្រីកអធិពលរបស់ខ្លួនទៅលើកម្ពុជានិងទៅកាន់ពិភពលោកហើយចិនក៏ចង់ពឹងកម្ពុជាឲ្យជួយចិនពីចំនួនសមុទ្រចិនកណ្ដាលជាមួយប្រទេសក្នុងតំបន់អាស៊ានហើយកម្ពុជាក៏ត្រូវការចិនដើម្បីជួយពង្រឹងអំណាចរបស់ខ្លួនតាមរយៈការជ័យកម្ចីបន្ថែមទៀតពីចិនឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនឹងអាចរស់រានមានជីវិតបន្តទៅមុខទៀតណាកម្ពុជាក៏ចង់ពឹងចិនជួយការពារប្រទេសចិនជាប្រទេសមហាអំណាចមួយតែងតែការពាររបបប្រជាការនៅលើពិភពលោកក្រសួងការបរទេសកម្ពុជាឲ្យដឹងថាលោកវ៉ាងជីមកកម្ពុជាលើកនេះក្នុងគោលបំណងផ្លាស់ប្តូរទស្សនៈជាមួយថ្នាក់ដឹកនាំកម្ពុជានិងពង្រឹងទំនាក់ទំនងមិត្តភាពនៃប្រទេសទាំងពីរលើកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធបន្ថែមទៀតលោកវ៉ាងជីក៏នឹងធ្វើជាសហប្រធាននៃកិច្ចប្រជុំលើកទី7នៃគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាចិនជាមួយអនុប្រធានទី1នៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជា CDC លោកសុនចន្ទថុលអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាលោកជុំសុនទ្រីប្រាប់វិសុវអាស៊ីស្រីតាមបណ្ដាញសង្គម Telegram នៅថ្ងៃទី21ខែមេសាថាក្រៅពីចូលក្រាបបង្គំគាល់ព្រះមហាក្សត្រកម្ពុជាហើយលោកវ៉ាងជីនឹងជួបពិភាក្សាទ្វេភាគីជាមួយរដ្ឋមន្ត្រីការបរទេសលោកសុកចន្ទាសុភីលោកបញ្ជាក់ថារដ្ឋមន្ត្រីការបរទេសទាំងពីរត្រូវបានរំពឹងថានឹងមានកិច្ចពិភាក្សាអំពីកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីនិងជជែកលើបញ្ហានៅក្នុងតំបន់និងអន្តរជាតិមួយចំនួនអ្នកសិក្សាសង្គមនិងនយោបាយលោកប៉ាម៉ាក្រាមើលឃើញថាទោះបីកម្ពុជាចាប់យកចិនជាក្នុងបង្អែកនិងទទួលជំនួយនិងកម្ចីជាបន្តបន្ទាប់តាមរយៈកិច្ចសហប្រតិបត្តិការនានាជាមួយចិនក៏ដោយក៏ផលប្រយោជន៍ទាំងនោះហាក់មិនដល់ដៃពលរដ្ឋហើយពលរដ្ឋជាច្រើននៅតែមានបញ្ហាវិបត្តិសេដ្ឋកិច្ចនិងជាប់បំណុលវណ្ណកទោះបីយើងឃើញការកំណត់ថ្មីរបស់អ្នកបតោវិញថ្មីហ្នឹងក៏លោកផុតរយៈពេល4 5ខែមកហើយក៏ដោយប៉ុន្តែលទ្ធផលនៃការដំណើរការដោះស្រាយរឿងបំណុលហ្នឹងនៅតែជាបញ្ហាចំណោទនៅតែជាបញ្ហាកង្វល់សម្រាប់ពលរដ្ឋដែលប្រកបមុខរបរដែលបាត់ចំណូលជាច្រើនក្នុងស្រទាប់អ្នកដែលរកស៊ីកម្រិតមធ្យមហ្នឹងកិច្ចសហប្រតិបត្តិការជីវិតដេកខែក្តីកិច្ចសហប្រតិបត្តិការគ្រប់គ្រងជ្រួយក្តីអញ្ចឹងលទ្ធផលមិនទាន់មានផ្លែផ្កាឬក៏អាចឃើញជាដុំប្រភពនៃសម្រាប់ពលរដ្ឋកម្ពុជានៅឡើយរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងជីគ្រងមានជំនួបទ្វេភាគីជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងប្រធានប្រតិភិលោកហ៊ុនសែននៅថ្ងៃទី22ខែមេសានឹងមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយចំនួនផ្តោតលើវិស័យកសិកម្មចិនគឺជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរបស់កម្ពុជានិងក៏ជាម្ចាស់បំណុលធំបំផុតរបស់កម្ពុជាដែរគិតមកទៅពេលនេះកម្ពុជាជំពាក់បំណុលបរទេសជាង 11,000 លានដុល្លារក្នុងចំណោមបំណុលបរទេសទាំងនោះកម្ពុជាជំពាក់មិត្តដាច់ថៃចិនច្រើនជាងគេគឺមានចំនួនជាង 4,000 លានដុល្លារខ្ញុំបានមេរិត Visual Asia ស្រីពីរដ្ឋធានី Washington បានលោកនេះទីមេត្រីតកតងនឹងក្រុមអតិថិជនទិញផ្ទះបង់រំលោះបរិយលេងនៅវត្រាដែលក្រុមហ៊ុនមិនមានផ្ទះប្រគល់ជូនពួកគេវិញក្រុមអតិថិជនបានទិញផ្ទះពីក្រុមហ៊ុនអង្គញាលេងនៅវត្រាគម្រោង 6A អះអាងថាលក្ខខណ្ឌដោះដូរដីចំនួនវិញនោះពួកគេមិនប្រទល់យកជាដាច់ខាតនឹងទាមទារឲ្យម្ចាស់បរិយលេងនៅវត្រា
ចេញមុខដោះស្រាយនឹងត្រូវសាងសង់ផ្ទះតាមកិច្ចសន្យាអតិថិជនដែលបានទិញផ្ទះពីក្រុមហ៊ុនបូរីលេងនៅបត្រាមកពីស្រុកម៉ាភ្នំខេត្តព្រៃវែងលោកស្រីភួនស្រីលក្ខអះអាងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី21ខែមេសាថាក្រុមអតិថិជនមិនប្រទល់យកលក្ខខណ្ឌដែលក្រុមហ៊ុនបានដាក់ចេញនោះទេដោយសារតែពួកគេបានប្រមូលដីស្រែចម្ការនៅស្រុកកំណើតនិងអ្នកខ្លះទៀតខ្ចីលុយធនាគារពីព្រោះចង់បានផ្ទះស្នាក់នៅភ្នំពេញលោកស្រីបន្តថែមថាក្រុមអតិថិជនកំពុងតែជជែកដើម្បីរំដោះស្រាយនិងស្វែងរកកិច្ចអន្តរាគមន៍ពីក្រសួងពាក់ព័ន្ធដើម្បីឲ្យជួយអន្តរាគមន៍ទៅក្រុមហ៊ុនលេងវត្រាសាងសង់ផ្ទះឲ្យអតិថិជនឲ្យបានគ្រប់គ្នាអានេះក៏ធ្វើតែចិត្តគាត់ណាស់ឃើញខ្លួនឯងខ្លួនឯងខ្ញុំមិនដឹងថាគាត់មានគំនិតអីផ្សេងទៀតណាពួកខ្ញុំជាអតិថិជនរបស់គ្នាហ្នឹងតែអតិថិជនពួកខ្ញុំគាត់អត់ដោះដូរទេបើគាត់កំណត់ពេលវេលាជាក់ស្ដែងថានឹងសាងសង់ផ្ទះឲ្យហើយគាត់ធ្វើប្រឡងបំបីក្បាលដីឲ្យពួកខ្ញុំគឺពួកខ្ញុំសប្បាយចិត្តណាស់គាត់ថាចង់ឲ្យរដ្ឋាភិបាលជួយមើលខាងបុរីហ្នឹងផងអញ្ចឹងណាបងជួយឲ្យគាត់ពលឿនហើយធ្វើម៉េចឲ្យមានឲ្យអតិថិជនហ្នឹងគាត់មានទំនុកចិត្តផងកុំឲ្យនិយាយទៅបាត់ទំនុកចិត្តអស់ហើយបងខាងពួកខ្ញុំជាអតិថិជនហ្នឹងគឺបាត់អស់លែងហ្មងអតិថិជនម្នាក់ទៀតថ្លែងសុំមិនបញ្ចេញឈ្មោះឲ្យដឹងថាលោកបានទិញផ្ទះនៅគម្រោង 6A ជាង 10,000 ដុល្លារដោយសង្ឃឹមថានឹងបានផ្ទះរស់នៅសមរម្យមួយប៉ុន្តែជាង3ឆ្នាំមកហើយបរិយនៅមិនទាន់បានសាងសង់រួចរាល់នៅឡើយគេនិយាយទិញចង់បានផ្ទះហើយក៏គេទិញដីគេទិញដីបាត់យូរណាស់ហើយមកគេរងចាំដល់ពីអត់ធ្វើឲ្យគេលើសរាប់ឆ្នាំ3ឆ្នាំអីហើយមកដោះដូរគឺតែសុំអត់ដីពុតពុតដីខ្យល់មិនដឹងដីលក់បាត់ហ្នឹងយកមកដោះដូរហើយវិទ្យុអសិរ័យមិនអាចតាក់ទងអង្គញាលេងនវត្រាដើម្បីសុំការឆ្លើយតបជំវិញនឹងរឿងនេះបានឡើយទេនៅថ្ងៃទី21មេសាតែទោះជាយ៉ាងណាលោកបានបង្ហោះសារជូនដំណឹងនៅលើទំព័រ Facebook ផ្លូវការរបស់លោកកាលពីថ្ងៃទី20មេសាថាក្រុមហ៊ុនរបស់លោកបានសម្រេចដោះដូរដីនឹងបំបែកផ្លង់រឹងឲ្យអតិថិជនដើម្បីយកទៅប្រើប្រាស់តាមតម្រូវការដោយមាន2ជម្រើសទី1ផ្ទះមួយល្វែងដែលមានតម្លៃជិត 40,000 ដុល្លារក្រុមហ៊ុនត្រូវដោះដូរដីឲ្យអតិថិជនវិញចំនួន2ផ្លង់ដែលលោកបានសរសេរថាមានតម្លៃដី 60,000 ដុល្លារទី2ផ្ទះមួយល្វែងដែលមានតម្លៃជិត 40,000 ដុល្លារដែរត្រូវដោះដូរដីឲ្យអតិថិជនចំនួន2ផ្លង់មានតម្លៃជិត 70,000 ដុល្លារដែលដីមានទំហំក្បាល30ម៉ែត្របណ្ដោយ70ម៉ែត្រលោកបានសរសេរអះអាងទៀតថាការដោះដូរនេះធ្វើឡើងតាមការស្នើសុំរបស់ក្រុមអតិថិជនមួយចំនួនបើទោះបីជាបែបនេះក្តីក្រុមអតិថិជនលើកឡើងថាពួកគាត់ខំប្រឹងលក់ដីរាល់សម្បត្តិខ្ចីបំណុលធនាគារដើម្បីយកលុយទាំងនោះមកទិញផ្ទះល្វែងនៅក្នុងបរិយាដើម្បីរស់នៅសមរម្យដូចគេដែរប៉ុន្តែត្រូវបានក្រុមហ៊ុនមិនសាងសង់ឲ្យទៅវិញពួកគាត់ទាមទារឲ្យក្រុមហ៊ុនគ្រប់កិច្ចសន្យាទើបជាដំណោះស្រាយល្អនិងមិនត្រូវរកលេសសពបែបយ៉ាងដូចនេះនោះឡើយតើតើនៅរឿងនេះនាយករដ្ឋបន្ទប់កិច្ចការទូតនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាដើម្បីបញ្ជាកុំឲ្យមានការតវ៉ាការប្រើប្រាស់អំពើហិង្សានិងការប្តឹងប្រដៅគ្នាដោយករណីបរិយផ្សេងទៀតក្រុមហ៊ុននិងភាគីពាក់ព័ន្ធត្រូវសម្របសម្រួលរវាងអតិថិជននិងភាគីក្រុមហ៊ុនស្វែងរកដំណោះស្រាយមួយដែលអាចទទួលយកបានទាំងអស់គ្នាទើបជារឿងល្អអញ្ចឹងដើម្បីបញ្ជារាល់បាតុភិបនេះក្រុមហ៊ុននិងអតិថិជនគួរណាស់តែធ្វើការចរចានិងដោះស្រាយគ្នាដោយសន្តិវិធីដែលអាចទទួលយកបានណាកាលពីចុងឆ្នាំ2023ក្រុមអតិថិជនរបស់អង្គការលេងនវត្រាបាននាំគ្នាចេញតវ៉ាតាមបណ្ដាញសង្គមប្រងព្រឹត្តដោយពួកគេទាមទារក្រុមហ៊ុនមួយនេះគ្រប់តាមកិច្ចសន្យារបស់ខ្លួនលើសពីនោះពួកគេទទូចអរថាភិបាលជួយរកដំណោះស្រាយពីព្រោះក្រុមហ៊ុនបរិយលៃនវត្រាមិនទាន់បានប្រកល់ផ្ទះជូនពួកគាត់នៅឡើយបើទោះបីជាបានបង់ប្រាក់គ្រប់ចំនួនឲ្យក្រុមហ៊ុនអស់ទៅហើយក៏ដោយអង្គការលៃនវត្រាគឺជាមនុស្សជិតស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងក៏ជាក្មួយប្រសាររបស់លោកហ៊ីងមុនហៀងអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទនឹងជាមេបញ្ជាការកងអង្គរៈប្រធានប្រសិទ្ធិលហ៊ុនសែនលោកលេងនវត្រាក៏ធ្លាប់ស្ពីលុយសុទ្ធរាប់សែនដុល្លារយកទៅប្រគល់ឲ្យលហ៊ុនសែនដែលបានថតបង្ហោះនៅលើបណ្ដាញសង្គម Facebook ប្រងព្រឹត្តផងដែរបាទលោកនេះទីមេត្រីលោកមានរដ្ឋមានសេចក្តីរាយការណ៍មួយទៀតតាក់ទងនឹងការចាប់បង្ខាំងមនុស្សនៅឯប្រទេសអារ៉ាប៊ីសាអូឌីតអង្គការសិទ្ធិមនុស្សនៅក្រៅរដ្ឋាភិបាលបានចាត់ទុកទង្វើរបស់ថៅកែដែលចាប់ពលករនីយច្រើនអ្នកបង្ខាំងទុកនៅក្នុងបន្ទប់ដោយបង្អត់អាហារព្រមទាំងបង្ខំឲ្យធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតនោះថាជាការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងជាការករណីជួញដូរកម្លាំងពលកម្មការលើកឡើងរបស់អង្គការសិទ្ធិមនុស្សបែបនេះបន្ទាប់ពីពលករនីខ្មែរមួយក្រុមដែលទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតបានថតរូបបង្ហោះតាមបណ្ដាញសង្គមសំចំនួនជាបន្តដើម្បីរំដោះពួកគេចេញពីកន្លែងចាប់បង្ខាំងនៅក្នុងបន្ទប់មួយនៅតំបន់អបហាកាលពីថ្ងៃទី18ខែមេសាកន្លងទៅបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍នេះមួយទៀតរបស់លោកមានរិទ្ធដូចតទៅពលករនីខ្មែរខ្លះដែលទៅធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតអាហង្ថាពួកគេត្រូវធ្វើការនៅក្នុងប្រទេសនោះគំរាមកំហែងធ្វើបាបលើរាងកាយនិងបង្ខំឲ្យធ្វើការលើសកម្រិតជាដើមពលករនីខ្មែរម្នាក់ដែលសមមិនបញ្ចេញឈ្មោះប្រាវិជូស៊ីស្រីតាមទូរស័ព្ទក្នុងពេលដែលមន្ត្រីស្ថានទូតខ្មែរចូលទៅអន្តរាគមន៍ជួយរំដោះកាលពីល្ងាចថ្ងៃទី18ខែមេសាថាថៅកែជនជាតិអារ៉ាប់
បានគំរាមកំហែងនិងធ្វើទរណកម្មលើរូបនាងយ៉ាងធ្ងន់ធ្ងរដូចជាបង្ខំឲ្យធ្វើការលើកម្រិតចាប់បង្ខាំងទុកក្នុងបន្ទប់ជាច្រើនថ្ងៃបង្អត់អាហារព្រមទាំងបង្ខំឲ្យទទួលទានចំណីដែលសល់ពីសត្វឆ្កែនិងឆ្មាជាដើមពលករណីដដែលអះអាងទៀតថាកាលពីពាក់កណ្ដាលខែកុម្ភៈកន្លងទៅថៅកែបានចាប់បង្ខាំងរូបនាងចាក់សោទុកក្នុងបន្ទប់ជាច្រើនថ្ងៃបន្ទាប់ពីរូបនាងមិនអាចធ្វើការទៅតាមបញ្ជារបស់ថៅកែបានខ្ញុំញ៉ាំដល់ពីថ្ងៃទី15រហូតដល់ថ្ងៃទី18វាចាក់សោឲ្យខ្ញុំហើយវាប្រាប់ឲ្យខ្ញុំធ្វើការខ្ញុំប្រុសធ្វើការតាមវារហូតដល់ម៉ោង1ម៉ោង2យប់បានសម្រាប់អញ្ចឹងតែខ្លួនខ្ញុំហេវអត់មានកម្លាំងទេយកបាយឆ្កែបាយឆ្មាយកឲ្យខ្ញុំស៊ីខ្ញុំរើឆ្អឹងចាញ់រើកណ្ដាលជូតមាត់ហ្នឹងចាញ់ខ្ញុំស៊ីទាំងតែផ្នែកទាំងគ្មានកម្លាំងសោះនេះបញ្ហាដែលខ្ញុំជួបផ្ទាល់រហូតដល់ខ្ញុំទេប្រាប់ទៅខ្ញុំរហូតនៅខ្មែរគេថាខ្ញុំបង្កបញ្ហាឲ្យគេបានគេឃុំខ្ញុំឯគេបបាត់មាត់ខ្ញុំគេថាហាមឲ្យខ្ញុំនិយាយរឿងហ្នឹងទៅណារីឯពលករណីខ្មែរម្នាក់ទៀតដាក់ឈ្មោះថារីស៊ីងហ្គលដែលជាឈ្មោះសម្រាប់ប្រើនៅលើគណនី Facebook បានបង្ហោះសារជាវីដេអូរៀបរាប់ប្រហាក់ប្រហែលគ្នានេះនៅមុនពេលដែលមន្ត្រីស្ថានទូតខ្មែរប្រចាំនៅប្រទេសអារ៉ាប៊ីសាអូឌីតចូលទៅអន្តរាគមជួយសង្គ្រោះការពីថ្ងៃទី18ខែមេសាពួកបងបងអើយសម្ដេចត្រង់អាដាមជួយខ្ញុំផងសម្ដេចហ៊ុនម៉ាណែតសម្ដេចតាសម្ដេចយាយជួយកូនចៅផងបើទោះជាយ៉ាងណាឯអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតដែលបានចូលទៅអន្តរាគមជួយសង្គ្រោះពលករណីខ្មែរលោកអុកសារុនមិនបានអត្ថាធិប្បាយករណីនេះថាយ៉ាងណានោះទេដែលលោកបញ្ជាក់ថាលោកកំពុងជាប់រវល់នៅក្នុងកិច្ចអន្តរាគមបងចាំបន្តិចខ្ញុំខលតបងមួយខ្ញុំកំពុងធ្វើការងារខ្ញុំបោះឆ្នោតពលរដ្ឋខ្ញុំនៅប្រទេសក្រៅស្រុកណាបងអង្គភាពណែនាំពីរដ្ឋាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី18ខែមេសាថាស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសអារ៉ាប៊ីសាអូឌីតបានរកឃើញពលរដ្ឋខ្មែរចំនួន78នាក់នៅទីក្រុងជេដានៅរាជធានីរយ៉ាតនិងនៅទីក្រុងដាម៉ាំនៃប្រទេសអារ៉ាប៊ីសាអូឌីតពលរដ្ឋទាំងនោះត្រូវបញ្ជូនឲ្យត្រឡប់មកប្រទេសវិញជាបន្តបន្ទាប់ចាប់ពីថ្ងៃទី19ខែមេសាចំនួន29នាក់នៅថ្ងៃទី20ខែមេសាចំនួន27នាក់និងនៅថ្ងៃទី21ខែមេសាចំនួន22នាក់ក្រុមអង្គការសិទ្ធិមនុស្សក្រៅរដ្ឋាភិបាលសោកស្ដាយចំពោះសកម្មភាពដែលធ្វើការនៅប្រទេសអារ៉ាប៊ីសាអូឌីតរំលោភបំពានលើពលករណីខ្មែរជាច្រើនអ្នកយ៉ាងដូចនេះមន្ត្រីអង្គការនិងអន្តរការគមរបស់សមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកស្រីរ៉នស្រីម៉ុចយល់ថាប្រសិនបើពលករណីខ្មែរទទួលរងនៅអំពើចាប់បង្ខាំងបង្អត់អាហារដោយដែលពួកគាត់បានរៀបរាប់តាមបណ្ដាញសង្គមមែននោះនោះការនេះគឺជាការរំលោភបំពានសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនិងជាការជួញដូរកម្លាំងពលកម្មផងរូបភាពទាំងអស់នេះយើងពិតជាមិនចង់ឃើញទេក្នុងនាមអង្គការសង្គមស៊ីវិលដែលធ្វើការជួយពលករក៏ដូចជាស្ត្រីខ្មែរយើងពិតជាមានការជាចាប់ហើយសោកស្ដាយទោះបីជាយ៉ាងណាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនៃក្រសួងមហាផ្ទៃអ្នកស្រីជូប៊ុនអេងនៅមិនទាន់ហ៊ានអត្ថាធិប្បាយថាយ៉ាងណានៅឡើយទេដោយអ្នកស្រីមានប្រសាសន៍ប្រាប់វិទ្យុអេស៊ីស្រីកាលពីព្រឹកថ្ងៃទី20ខែមេសាថាក្រុមការងារនៃគណៈកម្មាធិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនឹងធ្វើការស្រាវជ្រាវបន្តទៀតអ្នកស្រីជូប៊ុនអេងបញ្ជាក់ថានេះគឺជាលើកទី1ហើយដែលមានពលករណីខ្មែរចំនួនច្រើនអ្នកទទួលរងនឹងការធ្វើបាបពីថៅកែនៅប្រទេសអារ៉ាប៊ីសាអូឌីតអ្នកស្រីថាជារៀងរាល់ឆ្នាំគណៈកម្មាធិការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សធ្លាប់តែទទួលបានបណ្ដឹងនិងជួយពលករខ្មែរចំនួនតិចតួចនៅក្នុងករណីជួញដូរកម្លាំងពលកម្មនិងការរំលោភបំពានសិទ្ធិការងារជាដើមរីឯនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតចាប់ទុកបញ្ហាពលករណីជាច្រើនអ្នកដែលត្រូវធ្វើការចាប់បង្ខាំងនិងបង្អត់អាហារព្រមទាំងបង្ខំឲ្យធ្វើការលើសកម្រិតថាគឺជាករណីជួញដូរកម្លាំងពលកម្មដែលខុសនឹងច្បាប់ការប្រើប្រាស់កម្លាំងពលកម្មរបស់ពលករនីឬក៏ពលករនឹងខុសអំពីលក្ខខណ្ឌខុសអំពីអនុសារណៈហើយមានការរំលោភសិទ្ធិអាហ្នឹងវាអាចទៅជាការជួញដូរពលកម្មទៅវិញណាបើសិនជាដូចពលករនីដែលបានពីពីឲ្យរាជរដ្ឋាភិបាលជួយរំដោះនិងយកពួកគាត់ត្រឡប់មកវិញហ្នឹងវាជាការរំលោភទៅលើសិទ្ធិការងាររំលោភទៅលើសិទ្ធិរបស់ពលករមន្ត្រីសង្គមស៊ីវិលនៅតែព្រួយបារម្ភចំពោះបញ្ហារំលោភសិទ្ធិការងារនិងអំពើជួញដូរកម្លាំងពលកម្មរបស់ពលករពលករណីខ្មែរដែលចេញទៅធ្វើការនៅក្រៅប្រទេសជំវិញការព្រួយបារម្ភនេះអង្គការមិនមែនរដ្ឋាភិបាលដែលធ្វើការពាក់ព័ន្ធនឹងកិច្ចការពារសិទ្ធិមនុស្សនិងសិទ្ធិការងារបានជំរុញឲ្យរដ្ឋាភិបាលកម្ពុជាជាពិសេសក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈគួររឹតបន្តឹងវិធានការនិងពិនិត្យទៅលើក្រុមហ៊ុនដែលនាំពលករចេញទៅក្រៅប្រទេសឲ្យបានតឹងរ៉ឹងព្រមទាំងតាមដានលក្ខខណ្ឌការងាររបស់ប្រទេសដែលទទួលយកពលករដោយយកចិត្តទុកដាក់លើសុខភាពនិងកន្លែងស្នាក់នៅរបស់ពលករឲ្យបានត្រឹមត្រូវខ្ញុំបានមេរិត Visual Z ស្រីពីរដ្ឋធានី Washington
បានលោកនាយកទីមេត្រីតាក់ទងនឹងការអភិវឌ្ឍតំបន់បឹងត្រមោកដែលបណ្ដាញប្រជាប្រដ្ឋចាញ់ពីតំបន់បឹងត្រមោកឲ្យធ្វើឲ្យប៉ះពាល់ដល់កុមារតូចមិនអាចបន្តការសិក្សាបានចំនួនដីធ្លីរ៉ាំរ៉ៃអស់បន្លាយអស់រយៈពេលជិត5ឆ្នាំនៅតំបន់បឹងត្រមោកស្ថិតនៅក្នុងខណ្ឌប្រៃភ្នៅរាជធានីភ្នំពេញបានចម្រាញ់ឲ្យកុមារមួយចំនួនបោះបង់ការសិក្សាដើម្បីរកប្រាក់ដោះស្រាយបញ្ហាជីវភាពសងបំណុលធនាគារនិងចូលរួមទាមទារយុត្តិធម៌ពីរដ្ឋាភិបាលកុមាររាសៀចម្រើនអាយុ15ឆ្នាំដែលកំពុងអង្គុយលក់ជីកសិកម្មនៅមុខផ្ទះនៅក្នុងសង្កាត់សំរងត្បូងខណ្ឌប្រៃភ្នៅប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី19មេសាថាប្អូនបានបោះបង់ការសិក្សានៅថ្នាក់ទី8កាលពីឆ្នាំ2022ក្រោយពីគម្រោងអភិវឌ្ឍលោកបឹងត្រមោកបានធ្វើឲ្យគ្រួសាររបស់កុមារារូបនេះបាត់បង់ប្រាក់ចំណូលនិងគ្មានមធ្យោបាយធ្វើដំណើរទៅសាលារៀនហើយបច្ចុប្បន្នកុមារារូបនេះកំពុងតែបម្រើការនៅក្នុងក្រុមហ៊ុនកសិកម្មមួយកន្លែងទាំងមិនគ្រប់អាយុនៅក្នុងរាជធានីភ្នំពេញកុមារាស៊ីចម្រើនជាកូនទី2ក្នុងគ្រួសារដែលមានបងប្អូនចំនួន6នាក់កុមារារូបនេះឲ្យដឹងទេថាតាំងពីដឹងក្រោយមកគឺប្អូនបានឃើញរូបភាពដល់អាញាធិបតេយ្យប្រើប្រាស់អំពើហិង្សាលើសមាជិកគ្រួសារហើយក៏ព្រួយបារម្ភពីអាញាធិបតេយ្យចាប់ខ្លួនសមាជិកគ្រួសារផងដែរត្រង់ខ្លាចអាញាធិបតេយ្យចាប់ម្ដាយពីប្អូនប្រហាក់ប្រហែលគ្នាដែរប្អូនស្រីរបស់កុមារាស៊ីចម្រើនគឺកុមារីស៊ីឧត្តមវតីដែលមានអាយុ9ឆ្នាំប្រាប់វិទ្យុអសិរ័យថានាងធ្លាប់ឃើញអាញាធិបតេយ្យប្រើប្រាស់អំពើហិង្សាដោយកំរោលលើម្ដាយរបស់នាងស្របពេលដែលនាងកំពុងរៀបចំខ្លួនទៅសាលារៀនកុមារីរំលឹករំលឹកថាទស្សនវិជ្ជាហិង្សាខូខើទាំងនោះបានដកជាប់នៅក្នុងចិត្តហើយបញ្ហានេះកំពុងតែធ្វើឲ្យប៉ះពាល់ដល់ការសិក្សារបស់នាងអ៊ំខ្ញុំក៏ជាប់ពិការម៉ាក់ខ្ញុំក៏ជាប់ពិការប៉ាខ្ញុំជាប់ពិការប៉ាខ្ញុំអត់បានធ្វើអីហងគាត់ទៅដឹកដឹកយឹមសងសោះហើយគាត់មកដល់បាញ់ចុះទៅក្រមគាត់កវែងខ្នើយភួយអីអស់លេងអញ្ចឹងប៉ាខ្ញុំគាត់ទៅឡើងទៅមើលសោះជាប់ពិការដែរហើយម៉ាក់ខ្ញុំគាត់ទៅសួរត្រូវអីវាយហង្សាចាប់ទៀតកភ្លៀងចាប់បើកសក់ប្រជាសហគមន៍សំរងត្បូងដែលនៅមិនទាន់ទទួលយកគោលនយោបាយដោះដូរដីជាមួយអាជ្ញាធរមានចំនួន69គ្រួសារហើយមានកុមារនិងយុវជនជិត100នាក់ក្នុងនោះមានកុមារប្រមាណជា30នាក់បោះបង់ការសិក្សាក្រោយពីបោះបង់ការសិក្សាមានកុមារមួយចំនួនបានជួយម្ដាយឪពុកលក់ផ្កាឈូកផ្លែអំពិលទឹកនិងអនុផលពីបឹងត្រមោកនៅក្រោមកម្ដៅថ្ងៃក្តៅហែងតាមបណ្ដោយផ្លូវ151ក្នុងសង្កាត់សំរងត្បូងខណ្ឌប្រៃភ្នៅកុមារមួយចំនួនទៀតបានធ្វើការតាមក្រុមហ៊ុនឯកជនដើម្បីបានប្រាក់គ្រប់គ្រងជីវភាពគ្រួសារម្ដាយរបស់កុមារាសៀចម្រើននិងកុមារីសៀឧត្តមវតីគឺលោកស្រីទឹមអុកថ្លែងប្រាប់វិទ្យុអស៊ីសេរីថាលោកស្រីមិនបានចម្រាញ់ឲ្យកូនរបស់លោកស្រីជប់រៀននោះទេប៉ុន្តែការជប់រៀននោះគឺកើតចេញពីកូនលោកស្រីបានឃើញបញ្ហាជីវភាពគ្រួសារលំបាកនិងបារម្ភអាញាធរឲ្យចុះរើផ្ទះរបស់លោកស្រីបាក់គ្រូគេមកធ្វើបាបទៅមករុំរើផ្ទះអីចឹងអញ្ចឹងវាប៉ះពាល់ដល់ផ្លូវអារម្មណ៍របស់ខ្ញុំដែរចំពោះកុមារបោះបង់ការសិក្សាដោយសារចំនួនដីធ្លីនេះវិទ្យុអសិរ័យមិនអាចតាក់ទងអភិបាលខណ្ឌប្រៃភ្នៅលោកធំសំអាននិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណាដើម្បីសំសួរចំវិញនឹងរឿងនេះបានណឡៃទេនៅថ្ងៃទី21មេសាគិតមកទល់ពេលនេះមានបរិវត្តបឹងតមោកជិត40គ្រួសារបានទទួលយកគោលនយោបាយដោះដូរដីជាមួយរដ្ឋាភិបាលដោយទទួលបានដី1ឡូទំហំទទឹង4ម៉ែត្រកន្លះបណ្ដោយ18ម៉ែត្រផ្ទះមួយខ្នងនៅចម្ងាយប្រមាណ2គីឡូម៉ែត្រពីតំបន់ដាល់ពួកគេរស់នៅក្នុងខណ្ឌប្រែកភ្នៅរាជធានីភ្នំពេញនិងលុយចំនួន 10,000 ដុល្លារប៉ុន្តែបរិវត្តជិត70គ្រួសារផ្សេងទៀតមិនទទួលយកដំណោះស្រាយនេះទេដោយទាមទាររស់នៅលើដីតាមបណ្ដោយផ្លូវលេខ151នៅសង្កាត់សំរងត្បូងដដាលពីព្រោះទីតាំងថ្មីដែលអាជ្ញាធរដោះដូរឲ្យនោះគឺជាតំបន់ដាច់ស្រយាលឆ្ងាយពីផ្ទះភូមិឋានរបស់អ្នកស្រុកដល់ពិបាកប្រកបមុខរបរចិញ្ចឹមជីវិតកុមារនៅតំបន់បឹងត្រមោកខ្លះតែងតែចូលរួមកាន់បដានិងដង្ហែញាត់យកទៅដាក់នៅតាមក្រសួងស្ថាប័ននានាជាមួយឪពុកម្ដាយរបស់ពួកគេដើម្បីទាមទាររំលោភស្រ័យវិវាទដីធ្លីនេះអាណាព្យាបាលកុមារនៅតាមតំបន់នោះអះអាងថាពួកគាត់មិនបានអុចអាលឬញុះញង់ឲ្យកុមារណាម្នាក់ចូលរួមសកម្មភាពតវ៉ាជាមួយអាជ្ញាធរនោះទេប៉ុន្តែភាពឈឺចាប់ដែលកុមារទាំងនោះបានឃើញផ្ទាល់នឹងភ្នែកចំពោះការប្រាអំពើហិង្សាទាំងកំរោលពីសំណាក់អាជ្ញាធរលើសមាជិកគ្រួសារនឹងការរំលោភបំពានដីធ្លីនិងលំនៅឋានរបស់ពួកគេជាកត្តាចម្រុញឲ្យកុមារទាំងនោះពុំខ្លាចនឿយហត់ចូលរួមការពារដីធ្លីនិងផ្ទះសម្បែងរបស់ពួកគេនោះទេតំណាងសហគមន៍បឹងត្រមោកលោកស្រីសៀដាវីដែលមានក្មួយបោះបង់ការសិក្សាចំនួន2នាក់ដោយសាររងអត្តពលអវិជ្ជមានពីការលុបបឹងត្រមោកថ្លែងថាលោកស្រីអាណិតដល់ក្មេងៗនៅតំបន់បឹងត្រមោកដល់ធំធាត់នឹងក្តីនៅក្នុងសម័យកាលគ្មានសង្គ្រាមប៉ុន្តែពួកគេបែរជាត្រូវរងការរំលោភបំពានដីធ្លីនិងលំនៅឋាន
ព្រមទាំងបានឃើញនៅអំពើហិង្សារវាងអាជ្ញាធរនិងអាណាព្យាបាលរបស់ពួកគេទៅវិញលោកស្រីសៀដាវីថាលោកស្រីនឹងសហគមន៍មិនបានរារាំងការអភិវឌ្ឍរបស់រដ្ឋាភិបាលនោះទេប៉ុន្តែលោកស្រីទទូចដល់រដ្ឋាភិបាលផ្ដល់សំណងឲ្យបានសមរម្យជូនដល់ពលរដ្ឋស្របតាមតម្លៃទីផ្សារដែលពលរដ្ឋអាចទទួលយកបានបើថានៅរស់នៅក្នុងសម័យសង្គ្រាមទៅយើងវាពិបាកមិនដឹងត្រូវយកទៅក្មេងៗហ្នឹងវាត្រូវតែរួមសក់រួមទុកជាមួយយើងមិនតែសម័យមានសន្តិភាពហើយក្មេងៗត្រូវមកជួបទុកលំបាកហើយគាត់ទៅជាប្រឈមគាត់នឹងគិតថាគាត់បាត់បង់ផ្ទះគាត់ខ្លាចគេចាប់ម្ដាយចាប់អីចឹងបងនិយាយទៅបងអាណិតមែនតើតំណាងបរតបឹងតមុករំនេះឲ្យដឹងទៀតថាមានយុវជនវ័យជំទង់ដែលរៀនកម្រិតអនុវិទ្យាល័យនិងវិទ្យាល័យមួយចំនួនបានបោះបង់ការសិក្សានិងធ្លាក់ខ្លួនខ្លាចជាច្រើនរងគ្រោះក្នុងបញ្ហាគ្រឿងញៀនបន្ទាប់ពីអាណាព្យាបាលរបស់ពួកគេគ្មានលទ្ធភាពឲ្យកូនៗបន្តការសិក្សារួមទាំងបញ្ហាជំងឺផ្លូវចិត្តក្នុងចំនួនដីធ្លីនេះចំណែកឯប្រធានសហគមន៍សំរងត្បូងលោកស្រីប្រាក់សុភាដែលកំពុងភៀសខ្លួនទៅរស់នៅប្រទេសថៃប្រាប់វិទ្យុអស៊ីសេរីថាអាញាធិបតីបានតាមក្រុមមើលកូនរបស់លោកស្រីចំនួន4នាក់ហើយលោកស្រីបានសម្រេចចិត្តឲ្យពួកគេជប់រៀននិងភៀសខ្លួនទៅប្រទេសថៃដើម្បីរក្សាសុវត្ថិភាពលោកស្រីថាក្នុងនាមជាអាណាព្យាបាលគ្មានអាណាម្នាក់ចង់ឲ្យកូនៗដែលជាក្រដាសសឃើញទស្សនវិជ្ជាប្រើប្រាស់អំពើហិង្សាឬការរំលោភបំពានសិទ្ធិលំនៅឋានពីសំណាក់អាជ្ញាធរនោះទេអ្វីដែលជាក្តីសោកសៅអឹងធំបំផុតនោះគឺបងដឹកស្រុកដឹកផ្ទះពីព្រោះអីចូលឆ្នាំរាល់ដងគឺបងបានជួបជុំក្រុមគ្រួសារជួបជុំសហគមន៍ហើយនៅពេលនេះឆ្នាំនេះបាយជាបងត្រូវមកនិរទេសឯកោនៅប្រទេសថៃជំវិញនឹងរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហាកាសាច្រាក់លោករស់សុថាមានប្រសាសន៍ថានៅពេលអភិវឌ្ឍគម្រោងណាមួយរដ្ឋាភិបាលគួរតែសិក្សាឲ្យបានច្បាស់លាស់ចំពោះផលប៉ះពាល់ប្រវត្តិនៅមូលដ្ឋានដោយករណីប្រវត្តិនៅតំបន់បឹងតមុកនេះជាដើមលោករុសុថាចង់ឃើញភាគីពាក់ព័ន្ធចូលតបចរចានិងស្ដាប់ពីតម្រូវការរបស់គ្នាទៅវិញទៅមកដើម្បីឈានទៅរកការដោះស្រាយណាមួយដែលអាចទទួលយកបានទាំងអស់គ្នាហើយយើងធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចគឺថាយើងមានតការដែលយើងជួបគ្រោះគ្នាការពិគ្រោះគ្នាបានអត់ល្អន់ប្រកបទៅដោយគេហៅថាមនសិការបាទស្វែងយល់ពីតម្រូវការគ្នាទៅវិញទៅមកឲ្យច្បាស់លាស់ពីកំប្រើកម្លាំងបាយបាទកម្លាំងបាយកំប្រើអំណាចផ្ទៃដីបឹងតមុកមានទំហំជាង 3,000 ហិកតាអាចឲ្យបរិរណនៅតំបន់នោះអាស្រ័យផលដូចជារាវខ្យងរកត្រីនិងបេះប្រពន្ធលក់ជាដើមចំនួនដីធ្លីរ៉ាំរ៉ៃរបស់ពលរដ្ឋរស់នៅតំបន់បឹងតមុកបានអស់ម្លាយពេល75ឆ្នាំមកហើយក្រោយពីអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនប្រគល់ដីតំបន់នោះឲ្យទៅអ្នកមានលុយមានអំណាចជាបន្តបន្ទាប់សម្រាប់ប្រើប្រាស់ក្នុងគោលដៅផ្សេងៗគ្នាចំណែកបរដ្ឋត្រូវបានបណ្ដឹងចេញដោយបង្ខំហើយបរដ្ឋខ្លះទៀតបានប្រតប្រាសគ្រូសាដោយសារភៀសខ្លួនទៅរកទីកន្លែងមានសុវត្ថិភាពរីឯក្មេងៗដែលធំធាត់នៅក្នុងចំនួនដីធ្លីនេះវិញកំពុងប្រឈមនឹងបញ្ហាផ្លូវចិត្តបន្ទាប់ពីគ្រូសាបាត់បង់ប្រាក់ចំណូលហើយបង្ខំចិត្តឲ្យកូនជប់រៀនដើម្បីជួយរកប្រាក់ដោះស្រាយជីវភាពគ្រួសារកត្តាទាំងនេះហើយដែលធ្វើឲ្យកុមារនិងយុវជននៅតំបន់បឹងតមុកមួយចំនួនបោះបង់ការសិក្សារៀនសូត្រនិងធ្លាក់ខ្លួនខ្លាចជាចុះរងគ្រោះដោយសារតែរដ្ឋាភិបាលគ្មានដំណោះស្រាយដីធ្លីសម្រាប់ពួកគេមកទល់ពេលនេះបានលោកនាយកទីមេត្រីតាក់ទងនឹងការលុបបឹងធម្មជាតិក្រមរបៀបអភិវឌ្ឍនេះដែរបឹងធម្មជាតិជាង10កន្លែងដែលជាអត្តសញ្ញាណប្រវត្តិសាស្ត្ររបស់អ្នកខេត្តកំពង់ឆ្នាំងនឹងបាត់បង់ជាបន្តបន្ទាប់ដោយសារតែការរំលោភបំពានទន្ទ្រានយកដោយក្រុមឈ្មួញអាជ្ញាធរមូលដ្ឋានដែលមានមន្ត្រីថ្នាក់កំពូលកំពូលក្នុងជួររដ្ឋាភិបាលជាខ្នងបងអាចក្នុងរយៈពេលជិត10ឆ្នាំកន្លងមកនេះបាទសូមលោកនាងស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីស្ងួនអមរាអំពីរឿងនេះដូចតទៅបាកេធ្វើដំណើរចាប់ពីទីរំខាត់កំពង់ឆ្នាំងតាមផ្លូវជាតិលេខ5ឆ្ពោះទៅទិសខាងត្បូងចម្ងាយជាង30គីឡូម៉ែត្រនៅតំបន់ជនបទស្ថិតក្នុងស្រុកកំពង់ត្រឡាចស្រុករលាផ្អៀនិងស្រុកជលគិរីគេឃើញមានបឹងធម្មជាតិដ៏ស្រស់ស្អាតបន្សល់ទុកជាច្រើនចំនួនមកហើយសម្រាប់ផ្គត់ផ្គង់ទឹកធ្វើកសិកម្មផ្ដល់ត្រីសាច់និងវិស័យទេសចរក៏ប៉ុន្តែនៅរយៈពេលជិតមួយទសវត្សរ៍កន្លងទៅនេះបឹងធម្មជាតិយ៉ាងហោចណាស់ជាង10កន្លែងកំពុងប្រឈមការបាត់បង់ជាបន្តបន្ទាប់ប្រជាកសិករបានដឹងថាបឹងធម្មជាតិនេះបន្តបាត់បង់មានទម្រង់ផ្សេងផ្សេងគ្នាដោយបឹងខ្លះគោករាក់ស្មើនឹងដីស្រែត្រូវគេទន្ទ្រានយកដីធ្វើកសិកម្មបឹងខ្លះទៀតគេលួចដាក់ដីលុបធ្វើជាកម្មសិទ្ធិឯកជនធ្វើឲ្យបឹងកាន់តែរួមតូចនិងបឹងខ្លះផ្សេងផ្សេងទៀតមានការសាងសង់មុំខ្មោចចិនច្រើនស្អេកស្កះតាមមាត់បឹង
ពលរដ្ឋរស់នៅឃុំកោះស្កូវស្រុកជលគិរីលោកគួនញ៉ាងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី19មេសាថាបឹងកន្ទោកស្ថិតក្នុងកោះស្កូវបានបាត់បង់ទាំងស្រុងហើយបច្ចុប្បន្នបឹងនេះបានក្លាយជាដីកសិកម្មគ្រប់គ្រងកម្មសិទ្ធិឯកជនរីឯបឹងមួយចំនួនទៀតគឺបឹងរំចេកបឹងស្មោចបឹងតមលនិងបឹងឆ្នុកអណ្ដែងជាដើមក៏កំពុងប្រឈមការខូចខាតរូបរាងនិងបាត់បង់ជាបន្តបន្ទាប់ដោយគ្មានការគ្រប់គ្រងច្បាស់លាស់នៅឡើយទេគេបានអពុយវាលក់ទៅបជីវរដ្ឋចុះទៅមានទោះមានគម្រាមអីចឹងទៅអត់ហ៊ានទីគម្រាមហ្នឹងត្រោត្រីដាក់មកគេខ្ញុំថាកុំដាក់ប៉ុន្តែបងគេលក់ឲ្យគេឈ្មោះកងមកខបាទហ្នឹងគឺគម្រាមហើយអាជ្ញាធរមួយចំនួនក៏ចូលច្បាប់ឲ្យបជីវរដ្ឋគ្រប់ប៉ុន្តែគាត់គ្រប់សោះបជីវរដ្ឋហ៊ានតបថាត្រូវមានទោះមកលោកគង់យ៉ាងបន្ថែមថានៅពេលដែលអាជ្ញាធរបណ្ដាច់បណ្ដោយឲ្យបឹងគោករាក់ដោយគ្មានការជីកស្ដារដល់រដូវប្រាំងធ្វើឲ្យអាកាសធាតុកាន់កម្ដៅខ្លាំងទឹកក្នុងបឹងរីងហួតហែងដីប្រេះស្រាំហើយត្រីមេពូជធំធំងាប់ជាបន្តបន្ទាប់ដោយសារខ្សត់ទឹកលោកបន្តថាបឹងភាកច្រើនអាជ្ញាធរមូលដ្ឋានបានខົບខិតគ្នាលក់ត្រីមេពូជធំធំក្នុងបឹងទាំងមូលទៅឲ្យឈ្មួញចាប់ត្រីធ្វើអាជីវកម្មដោយគ្មានការអភិរក្សឲ្យច្បាស់លាស់នៅឡើយទេធ្វើឲ្យត្រីកាន់តែខ្សត់ប៉ះពាល់ជីវភាពអ្នកភូមិប្រជាសហគមន៍រនស្រុកកំពង់ត្រឡាចលោកស្ងួនញៀនសង្កេតឃើញថាបឹងពោដែលពលរដ្ឋចំនួន3ភូមិអាស្រ័យផលក្នុងឃុំតាចេះស្រុកកំពង់ត្រឡាចកាន់តែរួមតូចផ្នែកខ្លះនៃផ្ទៃបឹងคล้ายជាដីកសិកម្មដោយមានការទិញលក់ខុសច្បាប់រីឯជីវៈចម្រុះនិងបន្លែត្រីសាច់ដែលជាប្រភពសេដ្ឋកិច្ចរបស់អ្នកភូមិក៏កាន់តែថយចុះដែរលោកថាបឹងនេះមានទេសភាពស្រស់បំព្រងអំណោយផលផ្នែកវិស័យទេសចរក៏ប៉ុន្តែសម្រាប់ធម្មជាតិទាំងនេះបន្តខូចខាតរូបរាងដោយគ្មានវិធានការគ្រប់គ្រងច្បាស់លាស់នៅឡើយទេលោកបន្ថែមថានៅលើផែនទីបឹងពោមានផ្ទៃដីជាង100ហិកតាបច្ចុប្បន្ននៅជិត50ហិកតាក្នុងពេលដែលអាជ្ញាធរគ្រប់គ្រងបឹងនេះជំនួសសហគមន៍បានធ្វើឲ្យផ្ទៃបឹងកាន់តែរួមតូចខាងអាជ្ញាធរគឺខាងលោកមេឃុំហ្នឹងព្រមទាំងភាគីខាងក្រុមហ៊ុនហ្នឹងគឺមហាគាត់អពររដ្ឋហ្នឹងគឺអត់ឲ្យធ្វើស្រែបន្តទៅទៀតតែគាត់អត់ស្គាល់អត្រ័យផលលើបឹងហ្នឹងនេះហើយជាទង្វើមួយដែលកំពុងតែគប់ខិតគ្នាលួចបឹងជាបន្តបន្តហើយដាក់បឹងឲ្យគ្រប់ចម្បងដោយជំនាញធម្មជាតិបោដដោយព្រៃឈើបែរជាគូពេញទៅដល់ម៉ងខ្មោចខ្មោចកប់ពេញហ្នឹងពេញដីហើយអ្នកភូមិបន្ថែមថានៅគ្រាដាលអាជ្ញាធរមិនអើពើការពារបឹងធម្មជាតិធ្វើឲ្យកន្លែងបង្ហូរទឹកកាន់តែរួមតូចដែលប្រជាកសិករមិនអាចទាញទឹកធ្វើកសិកម្មនៅរដូវប្រាំងបានគ្រប់គ្រាន់រីឯត្រីសាច់និងបន្លែក្នុងបឹងក៏កាន់តែបាត់បង់ហើយបរិស្ថានជុំវិញបឹងមានការសាងសង់ភ្នូខ្មោចចិនឬម៉ងខ្មោចធ្វើឲ្យក្មេងៗនិងអ្នកភូមិខ្លះភ័យខ្លាចមិនហ៊ានទៅនេសាទត្រីពេលយប់វិទ្យុអស៊ីសេរីមិនអាចតាក់ទងសុំការអធិប្បាយជុំវិញរឿងនេះពីអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ុនសវណ្ណរិទ្ធបាននៅឡើយទេនៅថ្ងៃទី19មេសាប៉ុន្តែមេភូមិសំរោងឃុំតាចេះលោកមូហាអះអាងថាបឹងពោរួមតូចដោយសារអាជ្ញាធរកាត់ជ្រៀលចែកជូនពលរដ្ឋអាស្រ័យផលធ្វើកសិកម្មនិងផ្នែកខ្លះទៀតអាជ្ញាធរអភិរក្សត្រីទុកសម្រាប់ប្រជាសហគមន៍លោកថាអាជ្ញាធរកំពុងជីកស្ដារបឹងឲ្យជ្រៅដើម្បីរក្សាទឹកទុកជាប្រយោជន៍ជូនពលរដ្ឋនិងអភិរក្សត្រីតោះបាទជឿនពេកទៅរត់មកកាត់ខ្វៀលឲ្យទៅនៅសល់ជាង20ហាត់ទេបងហ្នឹងហើយអាហ្នឹងតែគេគេរុញរាល់អស់ទៅគេៀបចំឲ្យទាំង3ភូមិហ្នឹងគេជួយជួបរបស់គ្នាគេមានចិត្តធ្វើធ្វើណាជាដាក់អភិរក្សដោយអាបឹងពងរីងក៏អភិរក្សដែរហ្នឹងអាហ្នឹងមានអីកើតតែដូចរាល់ថ្ងៃហ្នឹងគេនៅអភិរក្សមកឆ្លុកទុកមកគេគេទៅទុកពូជត្រីមកឆ្លុកហ្នឹងគេឲ្យពីណារកពីណាបង Act 3ឆ្លើយតបរឿងនេះប្រជាសហគមន៍លោកស្ងួនញៀនបានច្រានចោលចំពោះការលើកឡើងរបស់អាជ្ញាធរភូមិរូបនេះដោយលោកថាផ្ទៃបឹងពោរួមតូចដោយសារអាជ្ញាធរលុដីឲ្យឈ្មួញដើម្បីសង់បងខ្មោចចិនឬភ្នូខ្មោចចិនធ្វើឲ្យបាត់បង់សម្រស់ធម្មជាតិនិងបរិស្ថានជុំវិញបឹងដូចខ្ញុំនិយាយលើកខាងដើមយ៉ាងសិតតែម៉ងខ្មោចទេអញ្ចឹងហើយគាត់លក់កាត់លក់គាត់អីតាមតំពើចិត្តរបស់គាត់ហ្នឹងគាត់នឹងឲ្យគាត់យកលេសថាពលរដ្ឋនឹងកាត់ខ្វៀលឲ្យពលរដ្ឋការពិតទៅលក់បឹងដាក់ធ្វើម៉ងខ្មោចទាំងអស់ហ្នឹងដល់ចុងវិញហ្នឹងសិតតែម៉ងខ្មោចហ្នឹងបឹងធម្មជាតិ10កន្លែងទាំងនោះរួមមានបឹងរំចេកបឹងស្មោចបឹងតមលបឹងឆ្នុកបឹងធំបឹងពោបឹងកន្ទប់បឹងកផលបឹងរលាបសែននិងបឹងឈៀងជាដើមបឹងទាំងនេះស្ថិតក្នុងស្រុកកំពង់ត្រឡាចស្រុករលាបអៀនិងស្រុកជលគិរីកំពុងប្រឈមការបាត់បង់បន្តបន្ទាប់ដោយបឹងខ្លះគេចាក់ដីលុបបឹងអាជីវកម្មបងខ្សាច់បឹងខ្លះទៀតគោករាក់ស្មើនឹងដីស្រែជាឱកាសឲ្យឈ្មួញទន្ទ្រានដីបឹងធ្វើកសិកម្មរីឯបឹងខ្លះទៀតមានការទិញលក់ដូរជាកម្មសិទ្ធិឯកជនជាប់ពាក់ព័ន្ធអាជ្ញាធរមូលដ្ឋានជុំវិញរឿងនេះនាយកប្រតិបត្តិអង្គការបណ្ដាញការពារទន្លេ3លោកលៀងបុនលៀបបញ្យល់ថាបឹងមានសារៈសំខាន់ណាស់រក្សាទឹកទុកធ្វើកសិកម្មនិងអភិរក្សជីវៈចម្រុះប្រសិនបើបាត់
បង់និងប៉ះពាល់ដល់ត្រីបណ្ដាលឲ្យប្រែប្រួលអាកាសធាតុជាពិសេសបាត់បង់ផ្ទៃរងទឹកភ្លៀងបញ្ជាទឹកចំនួននារដូវវស្សាការបាត់បង់អាងស្តុកទឹកនឹងវាតែងតែប៉ះពាល់មកដល់ជីវភាពរបស់អ្នកដែលរស់នៅជុំវិញបឹងនឹងអ្នកដែលមានការអាស្រ័យផលនឹងបឹងនឹងធនធានទឹកធនធានជីវៈចម្រុះនឹងបរិយាកាសឬក៏ទេសចរជាដើមដើម្បីស្ដារស្ថានភាពនឹងឲ្យបានល្អប្រសើរមានលក្ខណៈយូរអង្វែងខ្ញុំគិតថាយើងអនុវត្តតាមច្បាប់ដែលមានស្រាប់អាបឹងទន្លេព្រៃសុទ្ធតែជាសម្បត្តិរបស់រដ្ឋមន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថានៅគ្រាដែលបាត់បង់បឹងនឹងធ្វើឲ្យខូចខាតប្រព័ន្ធទឹកក្រោមដីប្រែប្រួលចរន្តទឹកតាមលំនាំធម្មជាតិនារដូវវស្សាងាយនឹងមានទឹកជំនន់លិចស្រូវកសិកម្មផ្លូវថ្នល់និងលំនៅឋានរបស់ពលរដ្ឋជាដើមប្រជាសហគមន៍បន្ថែមថាមុនឆ្នាំ2016បឹងភាគច្រើនអ្នកភូមិគ្រប់គ្រងមានការអភិវឌ្ឍច្បាស់លាស់ពុំមានការបាត់បង់ដោយបច្ចុប្បន្ននោះទេក៏ប៉ុន្តែក្រោយមកអាជ្ញាធរខេត្តកំពង់ឆ្នាំងបានដណ្ដើមពីសហគមន៍គ្រប់គ្រងវិញជាឱកាសឲ្យក្រុមឈ្មួញនិងក្រុមអ្នកឯកជនខ្លះរំលោភបំពានដោយសារអំពើពុករលួយនិងការខុបខិតគ្នាធ្វើឲ្យបឹងបន្តបាត់បង់និងខូចខាតរូបរាងនាងខ្ញុំស្ងួន